សុមក៏រំងំជ្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីมันធម្មតាមែនបາກបង្ហាញផ្ទះវិឡាថ្មីដ៏ធំស្គមស្កៃរបស់អ្នកស្រីត្រីដាណាក្នុងថ្ងៃចូលឆ្នាំចិនពិតជាស្រស់ស្អាតហាក់បីដូចជាវិមានអញ្ចឹង ថ្ងៃសាមចូលឆ្នាំចិនប្រិមត្តជាចរើនបើកភ្នែកធុំធុំបន្តពីឃើញផ្ទះវិឡាដ៏ធុំស្កឹមស្កៃហាក់បីដូចជាវិមានរបស់លោកជុំទៀវត្រីដាណាដោយមានកាដិកោជាមួយនឹងឆើប្រណិតជាមួយនឹងគ្រឿងសង្ហារឹមដល់មើលតើតាក់ភ្នែកសត្វតៃជាប្រភេទឆើប្រណិតទាំងអស់ដល់ផ្ទះវិឡានេះគឺជាវិឡាថ្មីដែលអ្នកស្រីត្រីដាណាទៅតែសាងសង់រួច នៅក្នុងផ្ទះលោកស្រីផងដែរមានអាងហែលទឹកកន្លែងសម្រាកន្លែងដាក់រថយន្តយ៉ាងធំទូលាយគឺជាផ្ទះមួយដែលមើលទៅពោពេញដោយសុខសុភមង្គលគូឲ្យចង់រស់នៅខ្លាំងណាស់ចាកាលពីថ្ងៃសែនចូលឆ្នាំចិនអ្នកស្រីត្រីដាណាបានបង្ហាញទិដ្ឋភាពមួយចំនួននៅក្នុងកេហដ្ឋានរបស់អ្នកស្រីផ្ទាល់ដែលជាវិឡាដ៏ធំស្កឹមស្កៃមានគ្រប់មុខផ្សេងអស់នៅក្នុងនោះ ដាលវីឡានោះមានទីធ្លាធំទូលាយមានសួនច្បារអាងហែលតឹងកន្លែងដាក់រថយន្តមើលទៅពិតជាគូអោយចង់រស់នៅខាងនោះអអ្វីដាលពិសេសទៀតនោះដែលគួរខាងក្នុងទៅពេញតើដោយឈើប្រណិតទាំងអស់តុកទូកៅអីជាពិសេសពីដានគឺថាមើលទៅតែកផ្នែកតែម្ដងចាហើយតេតងនឹងពរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងចុចកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា